ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺមានអារម្មណ៍ថាបរិយាកាសវាផាសុកភាពណាយូរយើងបានជួបជុំគ្នាម្ដងនៅលើចានេះខ្ញុំមើលជាភាសាអង់គ្លេសហ្មងណា Big Bus ចាអង្គរ Cambodia ភ្នំពេញ City Tour ចាបងអង់គ្លេសហ្មងមើលអក្សរហ្នឹងអូចឹងចាមើលអក្សរកូនបង្រៀនតិចហ្នឹងចាបងប្អូនអ្នកនៅទីក្រុងភ្នំពេញបងប្អូនថ្ងៃសៅរ៍ថ្ងៃអាទិត្យសុក្រសៅរ៍អាទិត្យអីបងប្អូនចាចង់សម្រាប់លំហែខួរក្បាលអីយើងខ្ជិលបើកឡាននាំស្ទះតាមផ្លូវអីបងប្អូនអាចចាមកជិះឡាន bus big bus នេះបានចាធួរបៀប tourist ជូនភ្ញៀវដើរលេងជុំវិញទីក្រុងហ្មងណាយើងជិះមើលទេសភាពទៅស្អីចាភ្នំពេញយើងមានអាគារខ្ពស់មានអីពីមុននេះចាំការយើងនៅ2011ទៅអូស្ត្រាលីចាំមកយើងច្រើនហ្នឹងយកអត់មានផ្សារទំនើបអត់មានក្រាសាំងស្អាតយើងទៅមកផ្លែកភ្នែកហ្មងទៅអត់និយាយទៅពេលដែលខ្ញុំទៅដល់ប្រទេសគេលើកដំបូងខ្ញុំគ្រាន់តែជិះយន្តហោះចុះទៅដល់ខ្ញុំក្តិចភ្លើខ្លួនឯងថានេះជាការពិតមែនវាដូចយល់សពយើងឃើញប្រទេសគេស្អាតហ៎ប៉ុន្តែសម្រាប់ឥឡូវបងប្អូនហើយប្រទេសរបស់យើងគឺមិនចាញ់ប្រទេសគេទេផ្សារទំនើបក៏មានចាឡានរបៀបទូរីសដឹកភ្ញៀវដើរលេងជុំវិញទីក្រុងហ្នឹងក៏មានចាហើយផ្លូវថ្នល់យើងក៏ស្អាតអញ្ចឹងដល់ពេលយើងទៅដល់ស្រុកគេឥឡូវគឺវាធម្មតាផ្នែកវាជាការធម្មតាព្រោះទីក្រុងភ្នំពេញប្រទេសខ្មែរយើងឥឡូវគឺស្អាតគ្រប់និយាយទៅសឹងថា25ខេត្តក្រុងស្អាតទាំងអស់ហើយទីក្រុងយើងឥឡូវគឺអាគារខ្ពស់ចាហើយទីទៀតយើងនឹងបើកជុំវិញទីក្រុងខ្ញុំនឹងបង្ហាញចាប់ពីសភនភាពនៅកណ្ដាលទីក្រុងរបស់យើងតើមានកន្លែងណាដែលស្អាតខ្លះចាបាទមិនដែរបងប្អូននិយាយទៅអូយ fresh ហ្មងណាហើយមួយណាខ្ញុំជាលើកទី1ក្រុមគ្រួសារខ្ញុំជាលើកទី1បងប្អូនស្រីណែនាំថាបងមកជិះឡានហ្នឹងមកគឺសុបាយហើយឃើញថាទេសភាពខ្យល់អាកាសល្អហើយជាមួយនឹងសភនភាពក៏ដូចជាការអភិវឌ្ឍរបស់ប្រទេសកម្ពុជារបស់យើងរាជរដ្ឋាភិបាលចាលោកអភិវឌ្ឍបានឃើញទីក្រុងរបស់យើងស្អាតតែហ្នឹងយើងអត់បានជិះយប់ផងណាចាបានជិះយប់ទេជិះយប់มันស្អាតជាងហ្នឹងមានប៉ុន្មានពេលអូនប៉ុន្មានពេល4វេនមាន4វេនមានប៉ុន្មានវេនមាន4វេនបងមាន4វេនណាសម្រាប់ពេលប្រើគឺ hop on hop off ហើយនឹងពេលល្ងាច sunset tour night tour ហើយនឹង happy night tour បងចាឲ្យបងអូនជា guide នៅលើឡានហ្នឹងក្នុងមួយថ្ងៃប៉ុន្មានពេលដែរមួយថ្ងៃ4វេនបងមួយថ្ងៃ4វេនអូយប្រាក់ខែច្រើនអញ្ចឹងណានិយាយទៅឃើញអ្នកដែលមានចំណេះគឺអញ្ចឹងចាបងអូនគាត់ guide ភាសាខ្មែរផង guide ជាភាសាអង់គ្លេសផងចាបកាយនិយាយតែមិនក៏រ៉ៃរាប់បានល្អអរគុណអរគុណច្រើនចាហើយឥឡូវយើងមកដល់វិញហើយមកដល់ម៉ោងគេត្រូវចុះចិត្តដល់ចំណតហើយចាចិត្តដល់ចំណតហើយបងប្អូនអីមិញហ្នឹងការជិះឡានជិះចាយើងជិះទៅឃើញការអភិវឌ្ឍគឺបានស្អាតអាគារខ្ពស់ផ្លូវថ្នល់ជាពិសេសការរៀបចំសម្រួលនៃចរាចរណ៍ចារបស់ប្រទេសកម្ពុជាយើងគឺបានល្អមែនតើចាជាមួយនឹងប្រជាពលរដ្ឋរបស់យើងគឺថាឥឡូវនេះគឺគាត់គោរពនៅច្បាប់ចរាចរណ៍ចាបងប្អូនជិះឡានក៏ពាក់ខ្សែក្រវ៉ាត់ជិះម៉ូតូក៏ពាក់មួកអីចឹងណាចាអរគុណច្រើនឥឡូវបងប្អូនយើងដល់ចំណតទាំងអស់គ្នាឥឡូវបងប្អូនយើងដែលគាត់មកជិះលំហែអារម្មណ៍ហ្នឹងឥឡូវគាត់ចាប់តាមចុះហើយចា